ព័ត៌មានអន្តរជាតិជាបន្តគឺតកតងទៅនឹងភ្លើងឆេះព្រៃវិញម្ដងគឺព្រៃឈើរອບសហេតារងការឆេះបំផ្លាញនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកភ្លើងឆេះព្រៃដ៏ធំមួយកន្លែងនៅក្នុងចំណោមភ្លើងឆេះព្រៃជាច្រើនកន្លែងមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់រដ្ឋកាលីហ្វ័រញ៉ាបានឆេះរាលដាលកាន់តែខ្លាំងចូលទៅក្នុងតំបន់ស៊ូនអ៊ូឈៀនជាតិ UZ មីកាលពីថ្ងៃអង្គារម្សិលមិញសេក្រារីការឲ្យដឹងថាក្នុងពេលជាមួយគ្នានេះលំនៅឋានរាប់ពាន់កន្លែងនៅតាមតំបន់នោះក៏កំពុងប្រឈមនឹងអណ្ដាតភ្លើងរាលដាលយ៉ាងខ្លាំងក្លាផងដែរភ្លើងដែលបានឆេះបន្តឥតឈប់ឈរនេះបានចាប់ផ្ដើមអស់រយៈពេល11ថ្ងៃកន្លងមកហើយនៅលើតំបន់ដែលមានព្រៃឈើធំធំ Stanilos និងរាលដាលទៅកាន់តំបន់ Yosemiteក្នុងពេលចាប់ដើមនៃការឆេះព្រៃនេះក៏មានក្រុមពលរដ្ឋអគីភ័យចំនួនជាង 3,700 នាក់រួមជាមួយនឹងក្រុមកងកម្លាំងឧត្តមពិកចៈជាច្រើនបានប្រឹងប្រែងពលរដ្ឋអណ្ដាតភ្លើងមិនឲ្យឆេះរាលដាលកាន់តែធ្ងន់ធ្ងរថែមទៀតទៅតំបន់ផ្សេងនោះព្រៃឈើចំនួនជាង 180,000 ហិកតារងការបំផ្លាញដែលនេះគឺជាការឆេះនៅក្នុងកម្រិតធំមួយមិនធ្លាប់មានដោយកាលពីឆ្នាំ2007ព្រៃឈើនៅក្នុងរដ្ឋមួយនេះត្រូវបានឆេះបំផ្លាញអស់ចំនួនជាង 198,000 ហិកតា